សួនរុក្ខជាតិអង្គរដែលជាសួនរុក្ខជាតិដ៏មានសក្តានុពលនិងធំជាងគេមួយនៅក្នុងខេត្តសៀមរាបក៏ដូចជាក្នុងប្រទេសកម្ពុជាកំពុងត្រៀមលក្ខណៈរួចជាស្រេចដើម្បីស្វាគមន៍ភ្ញៀវទេសចរក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខាងមុខបច្ចុប្បន្នអាជ្ញាធរអប្សរាបានពង្រីកផ្ទៃដីសួននេះរហូតដល់150ហិកតាដែលជាទីប្រមូលផ្ដុំទៅដោយរុក្ខជាតិឱសថផ្កានិងឈើព្រៃរាប់រយប្រភេទ។ លោកមៀកបូរ៉ាអ្នកគ្រប់គ្រងទូទៅនៃសួនរុក្ខជាតិអង្គរបានឲ្យដឹងថាក្នុងឱកាសបុណ្យចូលឆ្នាំថ្មីខាងមុខនេះសួននឹងរៀបចំពិព័រណ៍សត្វល្អិតនិងសត្វស្លាបដើម្បីបង្ហាញពីជីវៈចម្រុះដែលកំពុងរស់នៅក្នុងបរិវេណសួននិងក្នុងតំបន់អង្គរការរៀបចំនេះមានគោលបំណងចម្បងដើម្បីឲ្យភ្ញៀវទេសចរបានស្វែងយល់កាន់តែច្បាស់ពីដង្ហើមជីវិតរបស់សត្វលោកដែលផ្សារភ្ជាប់យ៉ាងជិតស្និទ្ធជាមួយធម្មជាតិបន្ថែមពីនេះក៏មានការតាំងបង្ហាញពីសត្វព្រៃកម្រមួយចំនួនដែលកំពុងមានវត្តមានក្នុងតំបន់អង្គរដូចជាសត្វភេតូចមកុដនិងសត្វស្លាបចម្រុះប្រភេទដែលសុទ្ធសឹងជាសត្វទទួលបានការថែរក្សានិងអភិរក្សយ៉ាងយកចិត្តទុកដាក់ពីសំណាក់អាជ្ញាធរជាតិអប្សរាក្រៅពីពិព័រណ៍សត្វនិងសួនរុក្ខជាតិដែលមានស្រាប់សួនរុក្ខជាតិអង្គរក៏បានបង្កើនសោភ័ណភាពបន្ថែមតាមរយៈការរៀបចំសួនផ្កាកុលាបនិងសួនកេសរកូលឬក៏ផ្កាលំអង្សដើម្បីផ្ដល់នូវចំណីចក្ខុដ៏ស្រស់ត្រកាលសម្រាប់អ្នកទស្សនាទន្ទឹមនឹងនោះក៏មានការរៀបចំតំបន់កម្សាន្តសម្រាប់កុមារនិងការតុបតែងលម្អតាមរចនាបថបុណ្យចូលឆ្នាំដើម្បីបង្កបរិយាកាសសប្បាយរីករាយជូនដល់ភ្ញៀវទេសចរមកពីគ្រប់ទិសទីសូមបញ្ជាក់ថាសួនរុក្ខជាតិអង្គរត្រូវបានកែលម្អនិងបើកដំណើរការជាផ្លូវការកាលពីឆ្នាំ2022គិតមកទល់នឹងពេលនេះសួនទទួលបានភ្ញៀវទេសចរចូលទស្សនាប្រមាណជាង60ម៉ឺននាក់ហើយសួនរុក្ខជាតិអង្គរបើកជូនសាធារណជនចូលទស្សនាដោយឥតគិតថ្លៃចាប់ពីថ្ងៃពុធដល់ថ្ងៃច័ន្ទឈប់សម្រាករៀងរាល់ថ្ងៃអង្គារចាប់ពីម៉ោង8ព្រឹកដល់ម៉ោង6ល្ងាច កម្មវិធីចំណេញទ្វេដងអាជីវករទិញប្រអប់ Sky One TV ស៊េរីថ្មីចំណេញប្រាក់ច្រើន ជាងដំឡើងប្រអប់ Sky One TV ស៊េរីថ្មីក៏ចំណេញប្រាក់ច្រើនផងដែរអ្នកទស្សនាទទួលបានប៉ុស្តិ៍ច្រើនព្រមទាំងប៉ុស្តិ៍កីឡាបាល់ទាត់ពិភពលោកគ្រប់ស្ថាប័ន Sky One TV លើសពីទូរទស្សន៍នៅកម្ពុជា Sky One TV សូមភ្ជាប់គម្រោងថ្មី ច្រើនជាង140ប៉ុស្តិ៍តម្លៃពិសេសមួយឈុត65ដុល្លារដោយមិនគិតថ្លៃសេវាប្រចាំខែ Sky One TV លើសពីទូរទស្សន៍នៅកម្ពុជា។